បាទខ្ញុំបាទសានមន្ទឿនសូមលំអរកាយគោរពអ្នកអង្គការអាយដាមលោកជំទាវបាទអស់លោកស្រីអ្នកកញ្ញានិងប្រិមិត្តដែលនិយមនឹងតាមដានរាល់ការផ្សាយចេញពីអង្គភាពបាទគេហទំព័រ SBT Post និងអង្គភាពសារព័ត៌មានស្នេហាជាតិដែលមានខ្ញុំបាទជាចាងវាងការផ្សាយតែម្ដងថ្ងៃនេះគឺជាថ្ងៃអង្គារត្រូវនឹងថ្ងៃទី14កក្កដាឆ្នាំ2021ហើយនៅគណៈពេលនេះយើងខ្ញុំកំពុងតែធ្វើការផ្សាយផ្ទាល់លើទ្រនប់ទីនេះគឺវេលាម៉ោង10ព្រឹកនិង35នាទីម៉ោង10និង35នាទីព្រឹកម៉ោងនៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទបងប្អូនដឹងហើយថារាល់សេចក្តីរាយការណ៍របស់ខ្ញុំបាទព័ត៌មានគឺយើងខ្ញុំជាអ្នកសារព័ត៌មានយើងខ្ញុំមិនបំពេញសិទ្ធិអ្នកដទៃហើយក៏មិនបំភ្លៃនៅការពិតបាទហើយទីតាំងដែលខ្ញុំកំពុងតែធ្វើការផ្សាយផ្ទាល់នេះបាទផ្សាយផ្ទាល់នេះគឺស្ថិតនៅក្នុងភូមិឈើទាលឃុំព្រែកអញ្ចាញស្រុកមុខកពូលខេត្តកណ្ដាលក៏ប៉ុន្តែដោយបងប្អូនបានដឹងហើយកន្លងមកខ្ញុំធ្លាប់បាទមកបឹងគេហៅថាបឹងអូបៃក្អមដែលជាបឹងមួយពីបរមរានយូរណាស់មកហើយបាទហើយខ្ញុំតែងតែមកដុតត្រីស្រែហើយខ្ញុំតែងតែមកអាំងត្រីស្រែនៅចំណុចស្ពានទី13បាទស្ពានទី13ទីបងប្អូនបានឃើញវីដេអូរបស់ខ្ញុំដែលខ្ញុំធ្លាប់បាទដេញចាប់មាន់គឺនៅទីនោះហើយដេញចាប់មាន់ស្រែក៏ប៉ុន្តែក៏មានប្រជាពលរដ្ឋរបស់យើងគាត់បានប្តឹងខ្ញុំមានន័យថាធម្មតាបងប្អូនត្រូវយល់ថារបបសិទ្ធិស្ដីអំពីអ្នកសារព័ត៌មានគឺអង្គភាពនីមួយៗច្បាប់រដ្ឋធម្មនុញ្ញបានចែងអ្នកសារព័ត៌មានគឺមានសិទ្ធិនៃការលាក់ប្រភពជួនកាលខាងភាគីពលរដ្ឋខ្លះគេផ្ដល់ប្រភពជាសម្លេងប៉ុន្តែគេអត់ចេញរូបរាងទេអ្នកខ្លះគេសរសេរជាអត្ថបទហើយអ្នកខ្លះទៀតគេបាទរីកាផ្ទាល់អញ្ចឹងអ្នកសារព័ត៌មានមិនថានេះគឺជាច្បាប់ដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញថាមានសិទ្ធិនៃការលាក់ប្រភពបើកាលណាយើងប្រាប់ប្រភពទៅវាធ្វើឲ្យប៉ះពាល់ទៅដល់គេហៅថាខ្លាចប៉ះពាល់ដល់ប្រភពដែលផ្ដល់ព័ត៌មានឲ្យយើងបាទយើងមិនមែនចេះតែលើកឡើងប្រភពយកមកនិយាយទេអញ្ចឹងកន្លងមកដូចជានៅបឹងអូបៃក្អមបងប្អូនដឹងហើយនៅតាមបណ្ដោយផ្លូវជាតិលេខ 6A បើយើងធ្វើដំណើរពីខេត្តកំពង់ចាមស្ពានជ្រោយយ៉ាវ៉ាមកគឺតាមបណ្ដោយផ្លូវជាតិលេខ 6A ត្រង់ចំណុចស្ពានទី13ស្ពានទី13គឺនៅទល់មុខក្រាសាំងតេឡាគឺមានផ្លូវមួយបាត់ថ្ងៃទី13ថ្ងៃនេះថ្ងៃ13បាទថ្ងៃ13សំទោសថ្ងៃនេះថ្ងៃទី13បាទ13កក្កដាអញ្ចឹងនៅចំណុចស្ពានទី13បាទតាមបណ្ដោយផ្លូវជាតិលេខ 6A ហ្នឹងយើងចូលទៅក្នុងប្រហែលជា2គីឡូបាទ2គីឡូជាង3គីឡូហ្នឹងយើងឃើញមានបឹងបែបធម្មជាតិមួយបាទបឹងបែបធម្មជាតិមួយគេហៅបឹងអូបៃក្អមបាទបងប្អូនធ្លាប់ឃើញខ្ញុំដេញចាប់មន់ស្រែហើយកន្លែងហ្នឹងដែលខ្ញុំអាសាមកហ្នឹងគឺកន្លែងហ្នឹងតែម្ដងក៏ប៉ុន្តែឥឡូវកន្លែងហ្នឹងយើងទទួលព័ត៌មានពីប្រជាពលរដ្ឋថាមានគម្រោងបាទមានគម្រោងស្ដារគេហៅមានគម្រោងស្ដារបឹងអូបៃក្អមបាទមានគម្រោងគេហៅថាពីក្រសួងធនធានទឹកហើយនឹងមន្ទីរធនធានទឹកខេត្តកណ្ដាលគឺរាជរដ្ឋាភិបាលនឹងមានគម្រោងត្រឹមត្រូវច្បាស់លាស់ថាស្ដារបលាយស្ដារសំទុះស្ដារបឹងអូបៃក្អមហ្នឹងគឺដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋមានន័យថាកន្លែងហ្នឹងធ្វើជាទំនប់ទឹកដូចជាអាងយើងមើលទៅហ្វមអាងដូចនៅកពីងពុយអញ្ចឹងប្រិមិត្តបងប្អូនដែលស្គាល់អាងកពីងពុយនៅខេត្តបាត់ដំបងឯងគឺគេធ្វើលក្ខណៈហ្នឹងក៏ប៉ុន្តែមិនមែនជាលក្ខណៈធំដូចអាងកពីងពុយដែលលើអាងកពីងពុយស្ថិតនៅក្នុងខេត្តបាត់ដំបងនៅស្រុកបាណន់នៅតាក្រៀមនោះទេប៉ុន្តែគម្រោងរបស់រដ្ឋរបស់ប្រមុខរដ្ឋាភិបាលតាមការសំណើសុំរបស់ពីប្រជាពលរដ្ឋក្រសួងធនធានទឹកបាទមានចំណាមានអនុក្រឹត្យពីប្រមុខរដ្ឋាភិបាលត្រឹមត្រូវពីក្រសួងធនធានទឹកត្រឹមត្រូវអនុញ្ញាតឲ្យស្ដារបាទឲ្យស្ដារមានន័យថាចាយថវិការបស់រដ្ឋបាទកាលណាគម្រោងមួយគឺត្រូវចាយថវិការបស់រដ្ឋហើយក្រសួងធនធានទឹកបាទក្រសួងធនធានទឹកនឹងត្រូវចាយថវិការបស់រដ្ឋនៅបឹងអូបៃក្អមហ្នឹងចឹងប្រជាពលរដ្ឋកន្លងមកយើងនិយាយថាពេលដែលមិនទាន់ស្ដារប្រជាពលរដ្ឋតំបន់ទីហ្នឹងគឺប្រជាពលរដ្ឋយើងអាចអាស្រ័យផលដូចបងប្អូនដឹងហើយទី1គឺរកឈូកបាទបេះផ្លែឈូកដកកៅឈូករកត្រីបាទស្ទូចត្រីជាលក្ខណៈគ្រួសារហ្នឹងគឺបានផលប្រយោជន៍ពីបឹងបាទគេហៅបឹងអូបៃក្អមបឹងបែបធម្មជាតិហ្នឹងតែជាបងប្អូនអ្នកដែលតាមដានមិនសូវស្គាល់ប្រហែលទេតែបើបងប្អូនមើលវីដេអូខ្ញុំចាស់ពិសេសកន្លែងត្រង់ចំណុចដែលខ្ញុំដេញចាប់មន់ស្រែហ្នឹងគឺកន្លែងហ្នឹងហើយបាទកន្លែងលោកចន្ទថាដែលខ្ញុំអាសាមកមួយលោកម៉ារ៉ាបូណាហ្នឹងដែលខាងខោខ្ញុំហ្នឹងហៅបឹងហ្នឹងហើយក៏តែឥឡូវ
รีរដ្ឋាភិបាលក្រសួងធនធានទឹកហ្នឹងគឺចាប់ផ្ដើមស្ដារដល់ពេលស្ដារប្រជាពលរដ្ឋលើកឡើងថាអញ្ចេះប្រជាពលរដ្ឋលើកឡើងថាគាត់ចោទបាទនេះមិនមែនខ្ញុំជាអ្នកចោទទេគាត់ចោទប្រជាពលរដ្ឋហ្នឹងក៏លើកឡើងថាអាជ្ញាធរបានខុបខិតគេហៅខុបខិតគ្នាចែកលុយគ្នាចាយស៊ីទាំងលុយលួចគេហៅថាពុករលួយទាំងលុយគម្រោងរបស់រដ្ឋដែលស្ដារផងហើយអាចដីនឹងលក់មហិច្ឆតា$30,000បាទឮថាលក់ទៅឲ្យអង្គការម្នាក់ខ្ញុំមិនចង់និយាយទេប៉ុន្តែឥឡូវខ្ញុំនិយាយត្រង់មកដល់ខ្ញុំអត់ខ្លាចទេគឺលួចយកទៅលក់ឲ្យអង្គការលេងនៅវត្តត្រាព្រោះផ្ទះរបស់លោកអង្គការលេងនៅវត្តត្រាគឺដីនៅកន្លែងហ្នឹងដែរបាទបុរីរបស់គាត់បាទបុរីរបស់គាត់ហ្នឹងគឺនៅម្ដុំហ្នឹងដែរឮប្រជាពលរដ្ឋលើកថាអូអាជ្ញាធរមន្ត្រីធនធានទឹកខេត្តកណ្ដាលអភិបាលស្រុកខេត្តកណ្ដាលណាអានេះប្រជាពលរដ្ឋលើកឡើងណាសំទោសប្រិមិត្តខ្ញុំមិនបានចោទទេសំទោសក៏លើកឡើងថានេះមន្ត្រីធនធានទឹកខេត្តកណ្ដាលអភិបាលស្រុកខេត្តកណ្ដាលពិសេសគឺមន្ត្រីដែលចុះអនុវត្តស្ដារបឹងអូបេក្រមនេះស៊ីទាំងលុយគម្រោងផងហើយយកអាចដីមានន័យថាមហិច្ឆតាគឺលក់ឲ្យឯកជនណា$30,000ហើយអាចដីនឹងគេយកទៅចាក់ធ្វើជាបរិយលុបបំពេញយ៉ាងណានេះគ្រាន់ជាការលើកឡើងរបស់ពលរដ្ឋមិនមែនជាទស្សនៈរបស់ឯកឧត្តមបណ្ឌិតអុកញ៉ាសានប៊ុនធឿនទេគឺជាការលើកឡើងរបស់ពលរដ្ឋអញ្ចឹងបាទឥឡូវនេះយើងឃើញនៅទីនេះបាទយើងឃើញនៅទីនេះមានមន្ត្រីច្រើនណាស់ហើយយើងអត់ឃើញមានកម្លាំងអីឃើញសានប៊ុនធឿនចូលមកទេហើយកន្លែងនេះយើងឃើញក្រុម SK ហើយនឹងឡានដឹកដីប្រហែលជាមើល SK មើលថត SK 1 2 3 4 5 6 7 9 គ្រឿងកំពុងតែនៅទីនេះក៏ប៉ុន្តែទីនេះបាទទីនេះគឺមិនមែនជាបឹងអូបៃក្រមទេនេះខ្ញុំសូមបញ្ជាក់ខាងក្រៅខ្នងខ្ញុំនេះមិនមែនជាបឹងអូបៃក្រមទេក៏ប៉ុន្តែខ្ញុំទៅតែតាមដានដើម្បីយើងចង់ដឹងតាមដានតើអាចដីយកទៅណាយកទៅលក់ឲ្យលោកអញ្ញាលេងវត្តត្រាតើយកអាចដីនឹងទៅលក់ឲ្យលោកអញ្ញាលេងវត្តត្រាទៅផ្ទះបរិយឬក៏ឈ្មួញដែលរកស៊ីកាយរណ្ដៅដីនឹងលក់បាទអាជ្ញាធរលក់ឬក៏ដោយប្រជាពលរដ្ឋលើកឡើងថាចែកលុយគ្នាចាយបាទចែកលុយគ្នាចាយយើងគិតមើលជាង50ហិកតាមហិកតា$30,000បើយើងគិតទៅជាង1លានលុយបាទជាង1លានឥឡូវយើងចាប់ដើមដល់បុកទៅម្ដងប្រិមិត្តបាទពីព្រោះខ្ញុំផ្សាយផ្ទាល់ទេប្រិមិត្តឥឡូវសូមបងប្អូនមិនដឹងជាមន្ត្រីណាខ្លះទេបាទយើងចូលទៅម្ដងព្រោះជាមួយសានប៊ុនធឿនផ្សាយតែរឿងពិតទេបាទព្រោះសានប៊ុនធឿនអត់និយាយការពីទេគឺនិយាយការពិតបាទហើយចុះមកផ្ទាល់តែម្ដងប្រិមិត្តបាទជាមួយសានប៊ុនធឿនផ្សាយតែរឿងពិតទេបាទចុះមកពីព្រោះយើងជាកញ្ចក់មួយដែរបាទយើងមានសុជីវធម៌របស់យើងត្រឹមត្រូវហើយខំស្រឡឹងមកខ្ញុំមកប្រិមិត្តហើយចាប់ទៅគាត់ហើយចាប់ទៅនោះមានរឿងហេតុអីឯងថតឲ្យបានបាទអត់មានដើរកាក់សានប៊ុនធឿនទេបងប្អូនព្រោះយើងសួរទៅត្រង់ទេបាទសូមបងប្អូន share វីដេអូនេះផងបាទរូបភាពច្បាស់ល្អបាទអរគុណបាទសូមជម្រាបសួរបាទសូមជម្រាបសួរមើលខ្លាចឆ្លងមើលបាទហើយបងមិនមកដាក់ប្រាស់ការពារមិនដាក់ប្រាស់បាំងសានប៊ុនធឿនដែរថតទេបាទបងខាងនេះមានដាក់ប្រាស់តិចមានកំភ្លើងមានអីហ៎បាទទូរស័ព្ទបាទមើលខ្ញុំសុំមើលទីមើលមានកំភ្លើងអត់បាទមានកំភ្លើងក៏ច្បាប់បាទអត់មានកំភ្លើងមានអីណាហើយខាងនេះស្អីគេប៉ោងខាងនេះទូរស័ព្ទទេបងតិចទូអាវុធអីមើលខាងនោះមានកំភ្លើងទេពូអត់មើលស្ដាយឌីទេហើយខាងនេះបាទពួកខ្ញុំខ្លាចមើលបងខាងនេះអត់ទេហើយអូនេះទេបាទអរគុណហើយចាំមិនមកឃើញដាក់ប្រាស់ដែរអញ្ចឹងមកបាំងចិត្តបាទមើលសម័យមើលបាទហើយលឺតែខ្ញុំមកដឹងខ្ញុំមករៀបចំហ្មងដូចជាបាទហើយមើលទៅឆ្លើយសំណួរខ្ញុំកើតទេបាទឆ្លើយសំណួរខ្ញុំហេប្រិមិត្តពីព្រោះថាបាទហើយបងខាងនេះមានអីមកថតខ្ញុំនោះបងឯងខ្សែខាងណានោះហើយមានអាជ្ញាប័ណ្ណមានអីទេមានទេសុំថតសកម្មភាពសុំថតបងឯងពាក់ការពាក់អីត្រឹមត្រូវបងឯងអត់ក្រុមការងារដែលមកមួយបងប្អូនជាពលរដ្ឋហ្នឹងជាពលរដ្ឋទេបាទអញ្ចឹងសុំបើថាសារព័ត៌មានពាក់ការពាក់អីស្រួលបួលផងឯងបាទអត់មានបាទអូខេថតបាទជាពលរដ្ឋទេជាពលរដ្ឋមានសិទ្ធិថតបាទអរគុណបងសុំកាន់មីក្រូតិចពាក់ម៉ាស់ទីបងបាទអរគុណហើយខ្ញុំសុំជម្រាបសួរបាទពាក់ម៉ាស់បងយើងចង់ក្អកមកដល់ហើយអញ្ចឹងវិញហើយលោកពូសុំជើងខាងនេះមកលោកពូដូចអ្នកជលមន់មិនមើលបាទមានអ្នកជលមន់ទេខ្ញុំជាមន្ត្រីនៅប្រចាំទៅអូមន្ត្រីទេបាទមើលរឿងបងកកម្មាថាអ្នកជលមន់មកស្បែកជើងនិយាយលេងទេពូណាអូបងប្អូនយើងទស្សនាច្រើនមែនទែនបាទអរគុណដល់ប្រិមិត្តយើងជាទីមេត្រីបាទឥឡូវនេះសូមបងប្អូនយើងកុំចាប់ខ្ញុំចូលពីចម្ងាយតិចចុះ
ចាំចាប់តគាត់ចុះឥឡូវនេះបាទខ្ញុំបាទសូមលំអរកាយគ្រប់ទាំងអស់គ្នាសូមម្ដងទៀតណាក្នុងនាមជាខ្មែរដូចគ្នាហើយបងប្អូនស្គាល់ខ្ញុំហើយខ្ញុំគឺជាអ្នកសារព័ត៌មានបាទអ្នកសារព័ត៌មានមិនបំពេញសិទ្ធិអ្នកដទៃហើយមិនបំភ្លៃការពិតបាទហើយចឹងសូមទោសបងបើខាងនេះបងឈ្មោះអីបងខ្ញុំឈ្មោះច័ន្ទផលបាទសូមដាក់គៀកបានមីក្រូទេសូមកាមេរ៉ាចាប់គាត់ឈ្មោះគេបាទឈ្មោះច័ន្ទផលច័ន្ទផលបាទហើយបងមានទូនីតិអ្វីទេបានមកកន្លែងកន្លែងហ្នឹងបងខ្ញុំទូនីតិជាបងដាក់គៀកទេអូលោកមេភូមិហ៎បាទមេភូមិបាទដែលជួបខ្ញុំទេកន្លងមកអត់ដែរជួបទេអត់ដែរបានជួបទេធ្លាប់ឃើញខ្ញុំទេឃើញក្នុងតាមទូតាម Facebook បាទធ្លាប់លឺសូរនិយាយបោះខ្វាយប៉ុន្តែថ្ងៃនេះទើបនឹងបានជួបផ្ទាល់បាទហើយមើលទៅឆ្លើយនឹងសំណួរខ្ញុំនឹងរួចទេលោកមេភូមិបាទដឹងរួចមិនរួចមកទីសងសាកលោកមើលបាទសួរអីឆ្លើយនឹងបាទអញ្ចឹងខ្ញុំចាប់ផ្ដើមណាពីព្រោះខ្ញុំបងប្អូនដឹងហើយ fan របស់ខ្ញុំគាត់ដឹងថាលោកខ្ញុំបាទខ្ញុំតែងតាំងខ្លួនឯងណាហើយបងមេភូមិមានតែងតាំងពីរដ្ឋាភិបាលមែនទេបាទតែសម្រាប់ខ្ញុំឯកឧត្តមអុកញ៉ាបណ្ឌិតចាងវាងគឺតែងតាំងខ្លួនឯងទេអត់ភ័យខ្លាចចំណាត់បកតំណែងទេតែងតាំងខ្លួនឯងឯកឧត្តមអុកញ៉ាបណ្ឌិតចាងវាងសាប៊ុនធឿនបាទតិចច្រឡំមែនទេណាប៉ុន្តែកន្លែងខ្លះមានអុកញ៉ាខ្លះហៅសាប៊ុនធឿនអុកញ៉ាដែរណាបាទហើយខ្ញុំតែងតាំងខ្លួនឯងណាបាទអរគុណណាចឹងខ្ញុំចង់សួរបងថាបងឈ្មោះអ្វីម្ដងទៀតខ្ញុំឈ្មោះច័ន្ទផលតែបងកាន់មីក្រូយកបងកុំស្លុតអញ្ចឹងបាទអត់ស្លុតទេមិនទិញស្លុតបាទល្អបាទអរគុណណាបងអាយុប៉ុន្មានឆ្នាំហ្នឹងបង55ឆ្នាំអញ្ចឹងបងខ្ញុំ5ឆ្នាំបាទហើយមានពុនចុងទេអត់មានទេមានទេមានពុនដែរអរគុណណាបងបងជាទីនេះខ្ញុំសួរបុកសំណួរតែម្ដងដោយសារមានក្តៅបាទខ្ញុំសួរបងថាទីតាំងដែលខ្ញុំកំពុងតែធ្វើកិច្ចសម្ភាសជាមួយបងនេះគេហៅភូមិអីទីតាំងដែលកំពុងសម្ភាសជាមួយខ្ញុំបាននេះគឺហៅភូមិជួយទៀលឃុំប្រេងចាញ់ស្រុកមុខកំពូលខេត្តកណ្ដាលបងជាមេភូមិប្រចាំនៅភូមិអីខ្ញុំជាមេភូមិប្រចាំនៅភូមិជួយទៀលបាទបងខ្ញុំសុំទោសខ្ញុំសុំសួរសំណួរត្រង់តែម្ដងបាទបងអញ្ចឹងប្រិមិត្តយើងដោយសារខ្ញុំនៅពីឆ្ងាយតិចនិយាយទៅកូវីដវាផ្ទុះខ្លាំងប្រិមិត្តបាទយើងការពារខ្ញុំសុំឈរកាមេរ៉ាពេលខ្ញុំសួរចាំចាប់ខ្ញុំមកចេះមកយើងឈរគម្រាមពីឆ្ងាយតិចបាទអញ្ចឹងខ្ញុំសួរសំណួរតែម្ដងបាទពីព្រោះខ្ញុំអត់មានសួរលំនេះគេទេណាបាទអត់មានលំអីចឹងខ្ញុំសុំទោសសំណួរនឹងអាញាធរដែនដីបាទសូមចាស់សុំទោសបងអរគ្នាបងពីព្រោះខ្ញុំសួរតែការពិតពីព្រោះមនុស្សអ្នកមើល fan របស់ខ្ញុំគាត់ចូលចិត្តមើលអ្វីជាការពិតបាទអញ្ចឹងកន្លងមកបឹងអូបៃក្រមហ្នឹងដែលនៅស្ពានទី13ហ្នឹងនៅប្រហែលជាពីផ្លូវជិត2គីឡូជាងហ្នឹងខ្ញុំធ្លាប់ទៅដុតមន់ស្រែនៅនោះអាងមន់ស្រែហ្នឹងប៉ុន្តែមានប្រជាពលរដ្ឋលួចខ្សឹបប្រាប់ខ្ញុំថាកន្លងមកប្រជាពលរដ្ឋគាត់ធ្លាប់បេះឈូកទី1អាស្រ័យផលគាត់ធ្លាប់បេះឈូកបេះឈូកហើយគាត់រត់ត្រីស្ទូចត្រីរត់ត្រីដកផលិតដកកៅឈូកហ្នឹងគឺថាអាចជួយទ្រង់ជីវភាពមកជុំវិញគ្រួសារហ្នឹងមកជុំវិញបឹងហ្នឹងអាចមកដុំមកភូមិហ្នឹងគឺគាត់អាស្រ័យផលជាយូរឆ្នាំណាស់មកហើយជាបឹងធម្មជាតិបាទប៉ុន្តែឥឡូវគាត់ថាដល់ពេលស្ដារបឹងទៅគាត់ថាអញ្ចឹងដល់ពេលស្ដារបឹងទៅវាបាត់ផលប្រយោជន៍របស់គាត់តែគាត់ធ្លាប់រត់ត្រីបានរត់បានតែគាត់ធ្លាប់បេះឈូកបានបេះអត់បានហើយតែគាត់ធ្លាប់នេសាទបានអត់បានវាបាត់ប្រាក់ចំណូលគាត់ដោយសារគម្រោងការអភិវឌ្ឍនេះប្រជាពលរដ្ឋដែលលើកឡើងដែលគាត់លួចខ្សឹបប្រាប់ខ្ញុំមកចេញឈ្មោះបាទតើការលើកគម្រោងនេះជារបស់រដ្ឋាភិបាលតែម្ដងឬក៏ដោយសារតែលោកមេភូមិលោកមេឃុំចេះធ្វើតាមអំពើចិត្តទេឬលោកអភិបាលស្រុកបាទការស្ដារគម្រោងនេះគឺបោះលោករដ្ឋាភិបាលជាអ្នកចាត់ចែងបាទគឺថ្នាក់ជាតិហ្មងហើយគាត់ដែលនិយាយថាបាត់ការងារដែលគាត់បន្តនោះព្រោះវាមិនខុសទេវាទីទួចទេវាចំណុចចេះខ្ញុំបកទៅវិញថាពេលហ្នឹងវាអត់មែនតែពេលក្រោយគឺវាបរបោវិញគាត់អត់យល់ពីការងារហ្នឹងបើគាត់យល់គាត់អត់ត្រូវជំទាស់ហើយយល់ទេខ្ញុំនិយាយហ្នឹងការតែកំពុងតែស្ដារកំពុងតែវាទីវាប៉ះពាល់ហើយវាមិនប៉ះឲ្យប៉ះថាវាបាត់របស់ទុនធានដើមនៅគាត់កំពុងរកដល់ក្រោយមកយើងវាទីបឹងនឹងអាងបានពាត់ជុំវិញហើយរបស់នឹងកាត់ក្រោយតាបាទយើងបានវិញបាទអញ្ចឹងខ្ញុំចង់សួរបងថាតើប្រជាពលរដ្ឋដែលអាស្រ័យរស់បានអាសាបឹងដោយគេថាបានផលប្រយោជន៍ដោយសារបឹងអូបៃក្រមហ្នឹងដូចខ្ញុំបានលើកឡើងថាទី1គាត់នេសាទបាទគាត់នេសាទត្រីលក្ខណៈគ្រួសារដើម្បីយកទៅលក់ផងចិញ្ចឹមជីវិតផងជាតកូនតចៅហើយអ្នកក្រគាត់ធ្លាប់បេះឈូកបេះឈូកបេះកៅឈូកទៅលក់អញ្ចឹងតើប្រជាជននៅជុំវិញបឹងហ្នឹងប្រហែលគ្រួសារតែជាប្រហែលគ្រួសារទេតាមលោកវិភូមិហ្នឹងបើតាមខ្ញុំដឹងប្រជាជនដែលធ្លាប់រកជុំវិញបឹងហ្នឹងប្រហែលជានៅតំបន់ក្នុងប្រហែលជា30-40គ្រួសារប៉ុណ្ណឹងទេ30-40គ្រួសារប្រហែលជាប៉ុណ្ណឹងទេនៅតំបន់គេហៅថាស្អីមកពេលឯហ្នឹងប៉ុណ្ណឹងទេ30-40គ្រួសារប៉ុណ្ណឹងមិនជាច្រើនទេបាទប៉ុន្តែអ្វីដែលខ្ញុំសំណួរដែលសួរបងហ្នឹងបងយល់ស្របថាប្រជាជន30គ្រួសារហ្នឹងធ្លាប់អាស្រ័យផលដូចខ្ញុំសួរអញ្ចឹងមែនទេគាត់ធ្លាប់បាទគាត់ធ្លាប់មកគ្នាអត់មិនបានទៅរកអីធំកំពូនទេ
បានបេះឈូកពេចកប៉អីបន្តិចបន្ទួចដកអាវជុកដកអីយកលក់អញ្ចឹងធម្មតាអញ្ចឹងគេមានមុខជំនាញធំដុំបាទអញ្ចឹងនៅក្នុងបឹងអូបែកក្អមនេះខ្ញុំចង់សួរបងថាហេតុអ្វីបានរាជរដ្ឋាភិបាលសម្រេចចិត្តស្ដារបឹងនេះឡើងក្នុងគោលបំណងអ្វីប្រយោជន៍អ្វីសម្រាប់ការស្នើសុំពីព្រោះបើមិនមានការស្នើសុំពីថ្នាក់ភូមិថ្នាក់ឃុំថ្នាក់ស្រុកថ្នាក់ខេត្តទេប្រហែលជាក្រសួងក៏គេមិនស្នើទៅរាជរដ្ឋាភិបាលដែរបាទតើបងលើកគម្រោងស្ដារបឹងនេះដើម្បីឲ្យមានសារៈប្រយោជន៍ប្រជាជនជាង30គ្រួសារក៏ដូចជាតំបន់ជុំវិញប្រជាពលរដ្ឋនៅក្នុងស្រុកហ្នឹងជាតំបន់ទេសចរផងជាកន្លែងគេផងដើម្បីពួកគាត់ចិញ្ចឹមជីវិតផងអាស្រ័យផលផងហ្នឹងតើបន្ទាប់ពីស្ដារទៅវាមានគុណតម្លៃវាមានសារៈប្រយោជន៍យ៉ាងម៉េចខ្លះសម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្បែរបឹងហ្នឹងបាទក្នុងការស្ដារបឹងនេះគឺមានមតិរួមចំនួនពីដើមឡើយគឺមូលដ្ឋានអ្នកសំណាក់សុំបាទសំណាក់សុំឡើងតាមសំណាក់តាមបន្ទាប់បានថ្នាក់លើគាត់នឹងចាត់ចែងធ្វើវិធានការនេះហើយនឹងស្ដារបឹងរួចអ្នកដែលខ្ញុំនិយាយថា40-30គ្រួសារនោះគាត់នឹងដឹងផលប្រយោជន៍ហើយឥឡូវហ្នឹងក៏កំពុងតែនិយាយថាវាបាត់បង់អាការនេះនោះបាទវាបាត់បង់មួយចំណិតតូចតិចមិនធំទេក្រោយមកបានទទួលផលមកគាត់ដឹងខ្លួនថាអូរដ្ឋាភិបាលធ្វើយ៉ាងល្អតាបាទនេះជាការសំណើសុំមកខ្ញុំសូមពីក្រោមទៅចឹងខ្ញុំចង់ឲ្យលោកវិភូមិបញ្ជាក់ប្រាប់ប្រិយមិត្តនេះមើលមហាជនដែលគាត់កំពុងទស្សនាក៏ដូចជាប្រជាពលរដ្ឋដែលរស់នៅក្បែរហ្នឹងមហាជនគាត់គ្រាន់តែជាអ្នកទស្សនាឲ្យពិចារណាតែប៉ុណ្ណោះទេតែគាត់ការគិតទៅតាមការគូការខមមិនដោយក្រមសីលធម៌និងវិជ្ជាជីវៈរីឯអ្នកដែលបានផលគឺប្រជាពលរដ្ឋជាង30គ្រួសារប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់លោកវិភូមិផ្ទាល់តែម្ដងចឹងសួរថាតើផលប្រយោជន៍ដែលបានពីការស្ដារបឹងហ្នឹងទៅតើវាខុសប្លែកពីការពីទុកមិនទាន់ស្ដារបឹងហ្នឹងយ៉ាងម៉េចសារៈប្រយោជន៍យ៉ាងម៉េចខ្លះលោកអាចរៀបរាប់ចំណុចសំខាន់បន្តិចបានទេបាទក៏សំដាក់មីក្រូគិតទេបាទកាលពីមិនទាន់ស្ដារបឹងទឹកប្រើមិនសូវគ្រប់ក្រោយពីស្ដារបឹងហើយអញ្ចឹងអាចមានសារៈប្រយោជន៍គឺដំណាំយើងពុតជុំវិញបឹងមិនខ្វះទឹកអត់ខ្វះទេបាទប៉ុណ្ណឹងខ្លីបាទអញ្ចឹងខ្ញុំចង់សួរបងតើចុះកាលពីមុនមកខ្ញុំឃើញបឹងហ្នឹងដូចជាមានការដែលខ្ញុំនិយាយការពិតពេលខ្លះកន្លែងតែពេលដែលខ្ញុំមកគឺមានរាក់មានត្រត្រីអត់បានដែរពេលខ្លះខ្ញុំមកអាហ្នឹងខ្ញុំឃើញចាក់ស្ដែងខ្ញុំក៏ឯកភាពកន្លែងហ្នឹងដែរខ្ញុំអត់មានស៊ីសំណុកសុកប៉ាននេះព្រោះខ្ញុំធ្លាប់មកចាប់មន់ស្រែនៅហ្នឹងកន្លែងលៀបហើយនឹងឈ្មោះលៀបមួយដែលលក់អីនៅកន្លែងហ្នឹងណាដែលវីដេអូខ្ញុំចាប់មន់ស្រែគឺខ្ញុំចាប់កន្លែងហ្នឹងហើយខ្ញុំមកសារមកកន្លែងហ្នឹងស្ពានទី13បឹងអូបេកអនប៉ុន្តែក៏កន្លែងខ្លះវាគោកដែរប៉ុន្តែប្រជាពលរដ្ឋក៏ឡមកដែលអាស្រ័យផលប្រើទឹកនៅបឹងអូបេកអនហ្នឹងដូចជាដាំដំណាំបន្លែបកាយខ្លះនៅតំបន់ហ្នឹងគឺបន្លែបកាគ្រប់មុខបាទគឺសំខាន់ជាងគេស្រូវសំខាន់ម្ដងចាប់ទៅគាត់បាទសំខាន់ជាងគេស្រូវបន្ទាប់ពីស្រូវមកដូចជាពោតតសក់បន្លែតឡាចអីកពិកពុកហ្នឹងបាទពោតតសក់អាលឹកអីហ្នឹងប៉ុន្តែទឹកនៅពេលដែលរដូវវស្សានិងរដូវប្រាំងតើទឹកនឹងវាអាចរីងទេហើយវាមានគ្រប់គ្រាន់ទេនៅរដូវវស្សាគឺទឹកពោះពីដល់ពេលទឹករដូវប្រាំងគឺរដូវនោះហៅថារដូវដើមទឹកអញ្ចឹងទឹកវាអាចរាក់គោកដុំវានៅក្នុងចន្លោះដុំទេមិននៅទាំងអស់ទេមិនដូចតែពេលយើងស្ដារហើយទេយើងស្ដារហើយបានទឹកនៅច្រើនហើយទឹកនឹងល្អទៀតបាទអរគុណអញ្ចឹងបងសុំទៅបងខាងអីបងខ្ញុំខាងមន្ត្រីបាទសុំមីក្រូគាត់ទេបងមន្ត្រីប្រចាំនៅស្រុកបងបាទបងសុំដាក់គេទេលោកពូបាទសុំទៅលោកពូឈ្មោះអ្វីទេលោកពូសុំទៀតប៉ាត់សំអនប៉ាត់សំអនអាយុប្រហែលទេលោកពូ58ឆ្នាំហើយបាទលោកពូអរគុណណាស់លោកពូហើយលោកពូដែលបានអញ្ជើញមកដល់ពេលឮតែខ្ញុំចុះមកលោកពូមានទូនាទីអ្វីដែរនៅស្រុកយើងនេះខ្ញុំអត់ទេជាមន្ត្រីរបស់មន្ទីរទេដែលប្រចាំការនៅស្រុកកពូលជាមន្ត្រីរបស់មន្ទីរជំនាញឯកទេសផ្នែកខាងអីទេលោកពូខ្ញុំខាងនេះទីបើនិយាយទៅជាភ្នាក់ងារឲ្យព័ត៌មានទៅខាងមន្ទីរធនធានទឹកខេត្តបាទចឹងខ្ញុំចង់សួរលោកពូថាតើបឹងអូបេកអមកតាមកាពិតទៅនៅស្ពានទី13នោះទេបាទចាំចុះទៅវិញខ្ញុំចុះទៅឡាយនោះតែដល់ខ្ញុំតទៀតបាត់ឡាយណាពូចឹងខ្ញុំសួរលោកពូថាតើកន្លងមកនេះគឺថាប្រើត្រាក់ទ័រប្រើអេសកានោះប្រហែលគ្រឿងនេះក្នុងការស្ដារនេះរបស់រដ្ឋកន្លងស្ដារកន្លងមកគឺចំនួន30គ្រឿងជួនកាល40គ្រឿងដែលធ្វើទៅលុបពតទៅវិញហុំពតហ្នឹងបាទចឹងខ្ញុំសុំសួរសំណួរចុចចំឯដងតែម្ដងចុចចុះបាទខ្ញុំចង់សួរលោកពូថាមានប្រជាពលរដ្ឋកាលពីប្រហែលខែមុននេះក្រុមការងារខ្ញុំមកឡាយម្ដងបាទគាត់លើកឡើងថាអាញាធរពិសេសគឺដោយលោកពូគាត់ចោទណាបាទមិនមែនសានមន្ទឿនអ្នកនិយាយទេណាលោកពូត្រូវចាំណាបងមេភូមិមិនមែនសានមន្ទឿនជាអ្នកសួរជាអ្នកចោទទេណាប្រជាពលរដ្ឋគាត់ហៅបុគ្គលិកខ្ញុំមកឡាយផ្ទាល់វីដេអូនោះមានគាត់ថាអាញាធរយកដីរបស់គាត់បាទយកដីរបស់គាត់លក់ឲ្យឈ្មួញពិសេសអ្នកដែលរកស៊ីកាយអណ្ដៅដីក្នុងមហិច្ឆតា$30,000បាទក្នុងដៅដីយកដីរបស់គាត់ដែលគាត់អាស្រ័យផលហ្នឹងលក់ឲ្យឈ្មួញដូចជាអ្នករស់ស៊ីដៅដីអ្នកខ្លះទិញបាន3ហិកតាអ្នកខ្លះទិញបាន4ហិកតាអ្នករស់ស៊ីដៅដីហ្នឹងគេដឹកយកទៅលក់ឲ្យបរិយហើយអ្នកខ្លះឥឡូវលោកពូសូមឆ្លើយកន្លែងហ្នឹងមួយមើលតើជាការពិតទេចេះបញ្ហារឿងការងារដែលលក់ទិញដីដល់លក់3ហិកតា4ហិកតាឬ5ហិកតាតម្លៃ3-4ម៉ឺននោះគឺខ្ញុំអត់មានដឹងទេ
បញ្ហាដែលលក់នោះព្រោះតែអាចដីនោះគ្រាន់តែយកមកបំពេញនៅទីតាំងនេះតម្រៃឆ្លងដោយសារខ្វះខាតអាចដីនេះដោយសារអីអានេះបើសិនជាអិចវិញជាប់ប្រហែលជា6 ដងហើយជាប់សត្វមួយអាទិត្យទៀតបាទអត់មានអាចដីនឹងបានមកទេអញ្ចឹងយកអាចដីពីបឹងបៃក្អមហ្នឹងយកមកដាក់នៅធ្វើជាផ្លូវនេះអញ្ចឹងមានន័យថាអាចដីដែលយើងកំពុងឈរនេះមិនមែនកាយពីតំបន់នេះទេអត់មានទេតំបន់នេះទំតិចនឹងពេលបរហើយបន្តិចប៉ុន្តែសូមកាមេរ៉ាប្រចាំតិចមួយកាមេរ៉ាកំចាំតិចអញ្ចឹងមានន័យថាទីនេះគឺអាចដីដែលយើងកំពុងឈរនេះណាចូលនេះដែលយើងកំពុងឈរសម្ភារនេះទួលហ្នឹងគឺអាចដីនេះដឹកមកពីបឹងអូបៃក្អមទេដែលដឹកទាំងជូនទាំងឡានហ្នឹងដឹកសម្ដៅមកហ្នឹងទេហើយអាចដីដែលលើចាក់ខ្ពស់នេះមិនមែនជីលើក្នុងហ្នឹងមកដាក់នេះទេជីអត់បានល្អបងអិចអល់ហ្មងបាទអញ្ចឹងមានន័យថាដឹកពីបៃក្អមហ្មងអស់ពីបឹងបៃក្អមដែលចំណុចស្ពានទី13ទេបាទ13បាទតើមានការលក់ដូរគឺប្រជាពលរដ្ឋលើកឡើងទៅទៀតប្រជាពលរដ្ឋលក់ដូរគាត់ចោទប្រកាសថាលក់ដូរខាងខ្ញុំអត់មានបានលក់ទេប៉ុន្តែអាចដីនេះដែលស្អុយនេះអ្នកក្រុមហ៊ុនអ្នកដឹកនឹងវាគ្រាន់ថាវាដីស្អុយត្រូវបោះចោលត្រូវយកចេញដើម្បីយកល្អនេះដើម្បីយកមកដាក់លើផ្លូវកាលណាដីស្អុយយកមកដាក់លើផ្លូវដែរវាធ្វើអត់ស្អាតទេណាបើធ្វើអត់ស្អាតអញ្ចឹងអាចដីស្អុយហ្នឹងត្រូវឲ្យត្រូវយកជះចេញយកទៅហើយគាត់ដូរអីកាហ្វេផឹកអីជារឿងរបស់គាត់អត់មានដឹងទេខាងចុះអាចដីដូរកាហ្វេផឹកបានទេអត់ទេជួនកាលគាត់ដោះដូរតិចតួចគាត់ហូបចុកឲ្យខ្លួនគាត់ទេប៉ុន្តែរឿងល្អអាចដីល្អគឺយកមកនេះទាំងអស់អាចដីដែលមានគុណភាពគុណភាពយកមកនេះទីនេះគេហៅអីទំនប់អីគេអានេះទៅហៅដំរីឆ្លងអញ្ចឹងមានន័យថាដំរីឆ្លងទំនប់បឹងដំរីឆ្លងទំនប់បឹងដំរីឆ្លងនេះពីមុនចេះបងបើសុំបញ្ជាក់តិចពីមុនជាបឹងណាហើយជាបឹងនេះដោយសារគោលការណ៍របស់រដ្ឋាភិបាលហើយជាដីបើនិយាយទៅគណៈកម្មការដីរដ្ឋរបស់ស្រុកបង្គោលខ្វៀលគេហៅថាដើម្បីទុកជាសម្បត្តិរដ្ឋហើយមានកម្រងដាក់សម្រងស្នើសុំទៅដើម្បីធ្វើជាទំនប់ព័ទ្ធជុំវិញនេះដើម្បីមានផ្លូវស្រាប់អានេះគាត់ដល់ខាងនេះគាត់មិនអាចទានបានទេទានបានហើយអញ្ចឹងបឹងនេះនៅតែបឹងដដែលវាតែវាធំតែវានៅតូចមែនប៉ុន្តែវានៅអត់មែនបាត់ទៀតបាទអញ្ចឹងវាលេចបាត់ហើយអញ្ចឹងបកគោលដាក់ដែលក្រសួងទៅបោះតាមកេមនឹងទាំងអស់នេះគឺតាមព្រំដីនេះតាមផ្លូវនេះគឺជាដីរបស់សាធារណរដ្ឋបងបាទអញ្ចឹងអត់មានខាងណាអត់បានទេហើយដីរបស់នេះគឺដឹកទាំងអស់នេះគឺដឹកមកពីខាងបៃក្អមនេះអញ្ចឹងមានន័យថាទំនប់ដំរីឆ្លងនេះគឺដឹកមកពីដីអាចដីដឹកមកពីបឹងបៃក្អមបឹងអូបៃក្អមទេហើយទីនេះដើម្បីយើងធ្វើកន្លែងនេះយើងទុកជាគេហៅថាសម្រាប់ស្រះទឹកបាទសម្រាប់ស្រះទឹកឲ្យប្រជាពលរដ្ឋអាស្រ័យផលជាដាំដំណាំបាទនេះដាំដំណាំទៅនេះអញ្ចឹងណាបាទអញ្ចឹងប្រជាពលរដ្ឋដែលលើកឡើងហើយខ្ញុំសួរមួយទៀតបាទហើយចុះគេថានិយាយត្រង់ខ្ញុំសួរត្រង់លឺគេថាអាជ្ញាធរលួចដីឲ្យលោកអង្ញាលេងវត្រាដែលលោកអង្ញាលេងវត្រាធ្វើបរិយានៅក្បែរហ្នឹងតើព័ត៌មានការលើកឡើងរបស់ប្រជាពលរដ្ឋហ្នឹងជាការពិតទេអានេះបាទសូមតាមមីក្រូគេទៅលោកអត់មានពិតអីទេព្រោះកាលណាលក់វាអត់យើងអត់គេអត់ផុតទេបងវាលក់ឲ្យដីយើងមកដីណាដីហ្នឹងត្រឹមតែ50ប្រមាណអានេះប្រមាណវិញប្រហែលជា7 8គីឡូអាចដីហ្នឹង8គីឡូហើយហ្នឹងអញ្ចឹងវាអត់អាចដីណាព្រោះឯងគាត់មើលឡើងកម្ពស់ហ្នឹងឡើងបានតង់គ្រប់ចង់ហ្មងនេះគាត់នេះខ្វះដីទៀតបាទអញ្ចឹងវាអាចគ្រប់បានទេបាទបាទសូមបីថាបើខ្ញុំសូមបញ្ជាក់ទៅវិញមិញបងសួរសំណួរខាងមេភូមិនោះថាឥឡូវអាស្រ័យផលហ្នឹងមិនប៉ះពាល់ដល់ប្រជាពលរដ្ឋថាហេតុអីបោះបកគោលគាត់ជាដីរបស់គាត់ដែលកម្មសិទ្ធិរបស់គាត់ទេហេតុអីនេះតាមការពិតដីនោះជាដីបឹងអញ្ចឹងបើកាលណាខ្ញុំខាងក្រសួងឬមួយក្រមអាជ្ញាធរដែនដីនេះមិនដំណើរស្នើសុំគួរអត់ក្រសួងដាក់កម្រងអានដែរហើយកម្រងនេះគឺកម្រងរបស់រដ្ឋាភិបាលអញ្ចឹងកម្រងរដ្ឋាភិបាលគាត់ដើម្បីរក្សាដីរបស់រដ្ឋទុកបានប៉ុណ្ណាអូមកថាវា53ហិកតាណាអញ្ចឹងនៅ53ហិកតាហ្នឹងអត់មានទៅបុគ្គលណាទៀតទេអញ្ចឹងប្រជាពលរដ្ឋនៅក្នុងនេះមិនតែឃុំនឹងតែភូមិនឹងមួយទេអាស្រ័យផល30គ្រួសារហ្នឹងទេមិនបាត់នៅភូមិរួមមកភូមិប្រៃថ្មីតែ30គ្រួសារហ្នឹងវាមិននេះទេទូទាំងស្រុកមកទូទាំងភូមិហ្នឹងតែអាចទៅរកត្រីរកអីបានទាំងអស់ព្រោះកាលហ្នឹងគណៈបឹងជារបស់រដ្ឋហើយអត់មានបុគ្គលណាបុគ្គលភៀសខាងទៀតទេឥឡូវខ្ញុំសុំសួរសំណួរមួយទៀតបាទខ្ញុំសុំសួរលោកពូមួយទៀតមានប្រជាពលរដ្ឋលើកឡើងថាចេះបាទគម្រោងស្ដារបឹងអូបៃក្អមគេឲ្យស្ដាគម្រោងស្ដាតែជំរឿប្រមាណលោកពូដឹងទេប៉ុន្តែឮថាអាជ្ញាធរនឹងខົບខិតបានលួចជែកនឹងជ្រៅហួសផែនការហួសគម្រោងទៀតអត់ទេតែ3ម៉ែត្រទេអស់ហើយលើពី3ម៉ែត្រឬ3ម៉ែត្រតែ3ម៉ែត្រទេគម្រោងតែ3ម៉ែត្រទេគម្រោងតែ3ម៉ែត្រទេបាទស្រាបាទចុះបើសិនជាខ្ញុំមិនទាន់បិទការឡាយខ្ញុំអាចចុះទៅវល់បានទេបានទៅមើលទៅមើលចោះអីទេបាទជួនកាលវាហាច់ជ្រុលជួនកន្លះម៉ែត្រអីអត់មានអីទេព្រោះថាវាអាចដីហ្នឹងជួនកាលកន្លែងខ្លះលោកពូចាប់ខ្ញុំសុំសួរគាត់សុំទោសលោកពូណាបាទលោកពូជួនកាលដីហ្នឹងវាអាចថាវាមានអូប្រាប់វាមានថ្នាក់អញ្ចឹងទៅវាយើងយកកោតវាស្មើវាប្រហាក់គ្នាជួនកាលវាអាច2ម៉ែត្រកន្លះជួនកាល3ម៉ែត្រជួនកាលលើស3ម៉ែត្រតិចទៅបាទប៉ុណ្ណឹងអធិស្ឋានតែលោកពូខ្ញុំចង់សួរលោកពូដោយត្រង់មកតើលោកពូមានធ្លាប់បានសើមត់សើមកោដូចគេចោទថាបានលក់ដីមានបានលុយទិញឡាន$500នៃពីផលប្រយោជន៍ហ្នឹងទេពូបាទបើខ្ញុំវិញហ៎បើដីនោះបើសិនជាតម្លៃប្រហែលជាគេអ្នកចោទនោះប្រហែល570គួរអត់
ទិញ5ទៀតអត់គ្រប់អត់ដែរ អត់អស់ទេ បាទអត់អស់ទេព្រោះមិនមូលហេតុអីព្រោះមានបានអីពួកខ្ញុំមានបានអីទេអញ្ចឹងគ្រាន់តែបានថាកម្រងដាក់មកសាលាដឹងតែដាច់ដីនឹងដឹកចូលចេញមកដាក់នេះតែប៉ុណ្្នឹងទេ បាទអត់មានទៅលួចដាក់ផ្ទះល្វែងអីណា10ឡាន20ឡានទេ អត់មានទេខ្ញុំអត់មានទេ អត់មានលួចដាក់ផ្ទះពុនចុងអី4 5ឡានទេ 4 500ឡានហ្នឹងអត់មានពុនចុងផងមិនមានពុនដើម និយាយលេងណាលោកពូ ហ្នឹងហើយបាទយកលេងដែរបាទ ហើយចង់សួរលោកពូចឹងលោកពូអត់បានសើមាត់សើកនឹងអាដុល្លារសម្មុំមិនបិទមុខអីមើលមិនឃើញទេ អត់មានទេអត់មានទេបាទ អត់ទេណាពូណា អត់មានទេ បាទហើយចង់គេថាលោកពូចែកគ្នាចាយបានសើមាត់សើកហ្នឹង អូមានអីបានអីអត់មានបានអីទេព្រោះខ្ញុំនិយាយប្រាប់ត្រង់ទៅព្រោះមកនេះមកដើម្បីថា មកនេះមកជំនួសគេឲ្យនិយាយទេឬក៏ចេញបេះដូង អត់ទេបេះដូងរបស់ខ្ញុំគឺខ្ញុំកម្រងរបស់ខ្ញុំដើរតាមគ្រប់22កម្រងបាទដឹងបើកម្រងខ្ញុំដឹងថាកម្រងដីនេះរាទីតាំងដីនេះគឺបើនិយាយពីកម្រងវិញធ្វើអត់កើតហ្មងនិយាយត្រង់ចុះគុំតែបានអាចដីពីដងមកដាក់ទេមិនបានមានរបបខ្ពស់ហ្នឹង បាទឯងក៏លោកវាដឹកមកហ្នឹងវាមិនអីខ្លាចវាដឹកទៅចូល វាខ្ញុំអត់ហ៊ាន ឥឡូវលោកពូមានអីបន្ថែមទៀតទេប៉ុន្តែខ្ញុំនេះខ្ញុំលើកជាសំណួររបស់ពលរដ្ឋមិនមែនខ្ញុំជាអ្នកសួរខ្លួនឯងណាជាមតិរបស់ប្រជាពលរដ្ឋលើកឡើងពីព្រោះខ្ញុំធ្វើព័ត៌មានបើខ្ញុំសួរលំធ្វើមិនខ្ញុំជាអ្នកសារព័ត៌មានធ្វើមិនគេមានការគ្រប់គ្រងបងប្អូនឃើញរហូតដល់ 3K ជាងនេះរហូតដល់ 3K ជាងដោយសារខ្ញុំសួរអត់លំបាទអញ្ចឹងលោកពូសូមឆ្លើយចំពោះមហាជនហើយចុះសំបញ្ហាប្រេងអីឬគេថាមានគប់ស៊ីលុយប្រេងអីរបស់រដ្ឋាភិបាលអីមានលួចប្រេងអីក៏លួចនេះចាយបូមប្រេងទេតកងអេស្កាយណា រឿងចេះគម្រោងដាក់ឲ្យហើយដែលឲ្យហើយប្រេងបើកមកអេស្កាហ្នឹងបើគឺយកចាក់អេស្ការឿងធម្មតាដែលនេះគេមានអ្នកការពារនោះឲ្យហើយបាទរឿងលួចប្រេងលួចអីនោះព្រោះកាលណាតែឲ្យហើយមិនទៅកាលណាដាក់មិនគ្រប់ផែនការវាមិនលុតតាមផ្លូវបាទតិចមិនលុតបាត់ហើយបាទព្រោះផែនការរបស់គេទៅដាក់អរគុណណាលោកពូឥឡូវលោកពូចុងក្រោយមានអីផ្ដាំទៅប្រជាពលរដ្ឋគាត់ផ្ដាំប្រជាពលរដ្ឋថាឥឡូវលោកពូឆ្លើយទៅខាងប្រជាភិក្ខីប្រជាពលរដ្ឋវិញប្រជាពលរដ្ឋថាឥឡូវដីជាដីកន្លែងទីតាំងដែលបឹងបៃអមជាដីតំបន់ដែលហុំព័ទ្ធជាដីបរដ្ឋអញ្ចឹងប៉ុន្តែអាហ្នឹងយើងមិនធ្វើឯកជនទេធ្វើជារបស់រដ្ឋប្រជាជនប្រើប្រាស់អាស្រ័យផលតែម្ដងផលហើយអាចប្រជាពលរដ្ឋគ្រប់ទីកន្លែងទាំងអស់អាចទៅរកត្រីណានេសាទត្រីនៅក្នុងតំបន់នោះបានយ៉ាងស្រួលសូម្បីតែសារមួយធឿនក៏មកពេញមកអង្គុយនឹងដែរយើងថាអ្នកនេះខាត់អ្នកនោះខាត់ថៃដីរបស់ថៃទៅតំបន់អញតំបន់គេអត់មានទេបាទគឺបើកសាធារណៈឲ្យតែប្រជាពលរដ្ឋខ្មែរបាទអញ្ចឹងកន្លែងហ្នឹងពេលដែលជីកទៅវាមានទឹកប្រើប្រាស់គ្រប់គ្រាន់ហើយត្រីក៏អាចចូលដែរបាទអញ្ចឹងលោកធ្វើដើម្បីគោលបំណងដើម្បីប្រជាពលរដ្ឋដើម្បីផលប្រជាពលរដ្ឋហើយនឹងដើម្បីផលប្រយោជន៍សាធារណៈបាទសាធារណៈទេមិនដើម្បីប្រពន្ធចុងលពូមិនដើម្បីផលប្រយោជន៍ឡានជ្រៀតក្បាលទៅពេកបន្លំកោអត់មែនទេអត់មានទេបងបាទមិនស៊ីទាំងអាចដីផងស៊ីទាំងលុយកម្រងផងមែនទេអត់មានទេអត់ទេយ៉ាងមួយណាបាទអត់មានទេព្រោះអាចដីស្អុយគឺអាចដីស្អុយគឺចោលហើយបាទអរគុណប្រិមិត្តនេះសំណួរដែលខ្ញុំសួរគឺសិតតែសំណួរសួរចាក់ដោតអរគុណណាលោកពូខ្ញុំសូមសួរលោកពូមួយទៀតមកលោកពូខាងអីលោកពូមិនចង់មានមតិជាពលរដ្ឋទេបាទឥឡូវលោកពូខាងណាតំណាងជាពលរដ្ឋមកលោកពូបាទលោកពូសូមគោរពលោកពូបាទលោកពូពេលអាវស្វាយទៀតចេញរីមីបាទទៀតសួរលោកពូបាទចូលពីឆ្ងាយតិចចុះពេលមិត្តរសារខ្ញុំពីចម្ងាយ1ម៉ែត្រកន្លះចុះព្រោះយើងប្រើម៉ៃបាទលោកពូជាដំបូងលោកពូខ្ញុំអនុញ្ញាតសូមជម្រាបសួរលោកពូតើលោកពូមានឈ្មោះអ្វីដែរទៀតខ្ញុំឈ្មោះភឿនលក្ខមានបច្ចុប្បន្នប្រហែលហើយលោកពូអាយុ54ឆ្នាំលោកពូនៅទីនេះមានទូនាទីអីគេជួលឲ្យមកឬក៏លោកពូមកប្រឹងនិយាយយល់ល្អខ្លួនឯងទេខ្ញុំជារដ្ឋនៅភូមិនឹងដំណើរជារដ្ឋនៅភូមិនឹងគឺនៅភូមិនឹងតែម្ដងខ្ញុំជាទៀលនឹងបាទមិនមែនគេជួលមកទេអត់ជួលមកទេនៅស្រុកកំណើតនៅនឹងមកនិយាយចេញពីបេះដូងមកបាទចេញបេះដូងបាទហើយខ្ញុំសួរត្រង់មកបាទអរគុណណាលោកពូខ្ញុំចង់សួរលោកពូថាប្រជាពលរដ្ឋដែលលោកពូអាស្រ័យផលនឹងប្រមាណគ្រួសារដែរអាស្រ័យផលនៅក្នុងភូមិជាទៀលនេះ621គ្រួសារនៅទីនេះបាទអានឹងសម្រាប់គេហៅថាអានេះហៅបឹងដែរបឹងដំរីឆ្លងអញ្ចឹងប្រជាពលរដ្ឋនៅលោកពូដំណើរប្រជាពលរដ្ឋនៅស្ថិតនៅក្នុងបឹងដំរីឆ្លងបាទប្រជាពលរដ្ឋនៅទីនេះកន្លងមកអាស្រ័យផលសំទោម្ដងទៀតប្រមាណគ្រួសារ621គ្រួសារមក621គ្រួសារហើយគាត់អាស្រ័យផលលើអីខ្លះមុខរបររបស់គាត់ដែលលោកពូផ្ទាល់តែម្ដងកន្លងមកលោកពូធ្លាប់ធ្វើខ្លះអីហ្នឹងកន្លងមកខ្ញុំធ្លាប់ធ្វើចំការដាំដំណាំបាទបន្លាចប្រសក់បាទហើយឥឡូវនេះខ្ញុំសួរអារម្មណ៍ផ្ទាល់តែម្ដងមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលណាដែលក្រសួងធនធានទឹកជាមួយនឹងមន្ទីរធនធានទឹកខេត្តកណ្ដាលនិងក្រសួងប្រមុខរដ្ឋាភិបាលពិសេសគឺបានស្ដារបឹងជូនប្រជាពលរដ្ឋចំណាប់អារម្មណ៍លោកពូមានអារម្មណ៍យ៉ាងម៉េចទេមានការសោកស្ដាយអីទេបាទខ្ញុំតំណាងឲ្យប្រជាពលរដ្ឋក្នុងភូមិនេះប្រជាពលរដ្ឋគាត់មានការសប្បាយចិត្តប៉ុន្តែគាត់ដែលចាប់ដើមស្ដារនេះធ្វើឲ្យប្រជាពលរដ្ឋគាត់ប៉ះពាល់ដោយថាត្រូវការស្រាយផលដល់អត់ខ្វះទឹកអញ្ចឹងប៉ុន្តែជាពលរដ្ឋគាត់ចាប់ដើមស្ដារហើយជាពលរដ្ឋគាត់យល់ដឹងថាពិបាកតែពេលគេត្រូវស្ដារហ្នឹងទេតែថាបឹងនឹងវារាក់អញ្ចឹងធ្វើទំនប់ទៅដើម្បីការពារបានទឹកច្រើនអញ្ចឹងយើងអាស្រ័យផលដល់ឆ្នាំក្រោយយើងស្រួលទាំងអស់គ្នាជាជនគាត់លែងមានបញ្ហាអីហើយឥឡូវ
បាទតែមានការវិវត្តតែមានការផលប៉ះពាល់ហើយ ប៉ះពាល់ហើយ បាទប៉ុន្តែអារម្មណ៍លោកពូផ្ទាល់ក្នុងនាមជាពលរដ្ឋសប្បាយ សប្បាយចិត្ត បាយចិត្តទៅដំបូងឲ្យប្រពន្ធចិត្តដែរ បងគាត់ត្រូវការដាំដំណាំនៅគាត់អត់បានដាច់ចឹងណា បាទនេះកណ្ដាំក៏ដាំមិនគេនេះ បាទទ្រប ទ្របទេ ឡាចបាទ តឡាច សំមុខដាំតែឥឡូវហ្នឹងគាត់ទៅសប្បាយចិត្តវិញទៅបានធ្វើហើយមិនមានទឹកគាត់ឆ្នាំក្រោយគាត់សប្បាយចិត្តឡើងវិញហើយ សប្បាយចិត្ត បាទ ហើយលោកពូមកតំណាងពលរដ្ឋតែម្ដង បាទ បាទអរគុណណាស់អញ្ចឹងសប្បាយចិត្តអត់មានចោតអាជ្ញាធរទៅលក់អាចដីលក់អី អត់ទេ ទៀតទេ អត់ទេ តែហ្នឹងទីតាំងទីនេះ បាទទីតាំងទីដឹកពីនឹងមកចាក់នៅនឹងដីនឹងពីឯកបោឯកអមកចាក់នៅទំនប់នឹង ទំនប់នឹងតែម្ដង ចំនួន8ហិកតាជុំវិញបឹងនឹង បាទអរគុណណាស់លោកពូលោកពូមានអីបន្ថែមទៀត 8គីឡូដីបាទអរគុណវិញបឹងនឹង8គីឡូដី បាទអរគុណប្រិមិត្តអញ្ចឹងព័ត៌មានរបស់ខ្ញុំបាទអ្វីដែលខ្ញុំបានសួរនេះគឺសួរអស់ហើយតាំងពីលោកមេភូមិតាំងពីលោកតំណាងឲ្យមន្ត្រីធនធានទឹកស្រុកមុខកពូលហើយឥឡូវសូមសួរបងប្រជាពលរដ្ឋមួយទៀតមកសូមសួរមកលោកពូមកពីចង្ងាយក៏បានពីចង្ងាយព្រោះខ្លាចឆ្លងកូវីដឥឡូវបាទជម្រាបសួរបងប្រុសហៅបងប្រុសដែរ សួរ បាទបងឈ្មោះអ្វីដែរបង ខ្ញុំឈ្មោះរស់សរិន បាទហើយបងជាប្រជាបងមានទូរទស្សន៍ទេ ខ្ញុំជាប្រជាពលរដ្ឋនៅក្នុងស្រុកភូមិហ្នឹងបង ស្រុកភូមិហ្នឹងទីនេះគេហៅទីតាំងហៅភូមិអីដែរ ភូមិឈទៀល ភូមិ ភូមិឈទៀល ឃុំ ភូមិប្រេងចាញ់ស្រុកមុខកំពូខេត្តកណ្ដាល ទីតាំងដែលបងកន្លងមកប្រកបមុខរបរទេប្រជាពលរដ្ឋទីនេះ ខ្ញុំនៅស្រុកភូមិហ្នឹងខ្ញុំប្រកបមុខរបរដាំទ្រាប់ដាំតឡាចអលឹក បាទ ហើយនឹងធ្វើស្រែធ្វើចការ ហើយកន្លងមកនៅពេលដែលក្រសួងធនធានទឹកនៅពេលដែលលោកមេភូមិមេឃុំអភិបាលស្រុកលោកអភិបាលខេត្តមន្ទីរធនធានទឹកខេត្តកណ្ដាលមិនទាន់ស្នើសុំទៅក្រសួងដើម្បីធ្វើការស្ដារបន្លាយអញ្ចឹងហើយបងធ្លាប់ប្រើអាស្រ័យផលទឹកហ្នឹង បាទ ចុះដល់ពេលគម្រោងស្ដារអញ្ចឹងតើមានផលប៉ះពាល់អ្វីខ្លះសម្រាប់គ្រួសារបងដែលប្រកបមុខរបរស្រែចម្ការនេះ វាពើដែលរាជរដ្ឋាភិបាលគាត់ស្ដារដាក់គម្រោងស្ដារនេះពើហ្នឹងដែលប៉ះពាល់តិចតួចដែរប៉ុន្តែដល់ពើហើយពីហ្នឹងទៅខាងបងប្អូនប្រជាពលរដ្ឋខ្ញុំសម្បូរទឹកលែងខ្វះទឹកប្រើហើយបើកាលពីមិនទាន់ស្ដារទឹកនឹងប្រើអត់គ្រប់គ្រាន់ទេប្រើទៅបានតែមួយខែពីរខែគឺរៀងអត់មានទឹកដុំទេ បាទ អញ្ចឹងដល់ពេលដែលរាជរដ្ឋាភិបាលគាត់ស្ដារហើយប្រជាពលរដ្ឋដូចខ្ញុំដូចអីហ្នឹងសម្បូរទឹកសម្រាប់ប្រើប្រាស់លែងខ្វះទឹកដែរ បាទតាំងពីដើមដូនតាមកនោះតើមានធ្លាប់ថ្នាក់ឃុំថ្នាក់ស្រុកថ្នាក់ខេត្តថ្នាក់ក្រសួងឲ្យធ្លាប់ស្ដារទេចំពោះបឹងដំរីឆ្លងនេះ អត់ដើមមានទេតាំងពីខ្ញុំដឹងក្តីមក40ឆ្នាំជាងហើយទៅពើហ្នឹងទេបានរាជរដ្ឋាភិបាលគាត់ដាក់គម្រោងស្ដារ បាទហើយចំណាប់អារម្មណ៍បងមានអារម្មណ៍យ៉ាងម៉េចទេបងបងនិយាយពីអារម្មណ៍ពិតនៅក្នុងនាមបងជាពលរដ្ឋ អារម្មណ៍ខ្ញុំជាប្រជាពលរដ្ឋខ្ញុំមានអារម្មណ៍សប្បាយចិត្តត្រង់ថាបានខាងក្រសួងធនធានទឹកគាត់ស្ដារទៅបានទឹកប្រជាពលរដ្ឋខ្ញុំប្រើប្រាស់អត់ខ្វះ បាទអរគុណមែនទែនប្រិមិត្តយើងបាទអរគុណលោកមេភូមិមានអ្វីបន្ថែមពីចុងក្រោយទេលោកមេភូមិបាទអត់មានទេបាទបាទអរគុណចំពោះប្រិមិត្តជាទីមេត្រីបាទចំពោះប្រិមិត្តជាទីមេត្រីឥឡូវនេះខ្ញុំសូមលំអរកាយលោកពូដើម្បីខ្ញុំទៅប្រិតឡើងទៅទៀតណាលោកពូឥឡូវខ្ញុំសូមបិទការ live កន្លែងនេះសិនក៏បានដែរតែខ្ញុំមិនចង់បិទទេលោកពូខ្ញុំចង់តទៅនោះទៀតហ្មងទៅមើលតិចទៅមើលទីតាំងតិចបានទេលោកពូបាទចឹងសូមអរគុណលោកពូទាំងអស់គ្នាណាពីព្រោះខ្ញុំយ៉ាងដែរខាងទៅក៏បងឆ្លងបាទអរគុណដោយសារចេះលោកពូខ្ញុំភាគច្រើនខ្ញុំប្រជាពលរដ្ឋក៏លើកឡើងចឹងហើយអ្នកសារព័ត៌មានគ្រាន់តែយកសម្ដីប្រជាពលរដ្ឋដើម្បីមកសួរអាជ្ញាធរទេយើងខ្ញុំមិនមែនជាមន្ត្រីតុលាការជាអ្នកអាកាត់សំខាន់គឺលោកពូជាភ្នែកជាចំហរបស់រដ្ឋាភិបាលអ្វីដែលខ្ញុំសួរសំណួរនោះគឺសួរឲ្យចំសំណួរបេះដូងរបស់ប្រជាពលរដ្ឋដែលគាត់លើកឡើងហើយបើខ្ញុំសួរលំទៅជួនកាលគាត់ចោទខ្ញុំចេះមួយចុះមួយបាទពីព្រោះខ្ញុំសួរជាមួយចាក់ដោតបាទព្រោះអ្នកសារព័ត៌មានយើងមិនអាចឆ្លើយអីលើពីហ្នឹងទេបាទឥឡូវសូមក្រុមការងារបិទភ្លើងពីនេះមកបាទចឹងខ្ញុំសូមអរគុណចំពោះប្រិមិត្តយើងខ្ញុំទៅមើលបន្តពីបងប្អូនប្រិមិត្តរបស់ SB ទីប៉ោះបានទស្សនាទំនប់នេះគេហៅថាទំនប់ដំរីឆ្លងបឹងដំរីឆ្លងឥឡូវយើងទៅមើលពីព្រោះទីតាំងកន្លែងនេះគឺអាចដីនេះទំនប់នេះដឹក8គីឡូនេះគឺគាត់ដឹកមកពីបឹងអូបៃកំបាទហើយគាត់បានលើកឡើងចឹងអាជ្ញាធរប្រជាពលរដ្ឋក៏លើកឡើងថាយកអាចដីទៅលក់ឲ្យលោកអាយ៉ាលេងវត្តតាថាយកអាចដីទៅលក់ឲ្យក្រុមអ្នកជីកអាចដីឥឡូវយើងទៅមើលទស្សនាខាងទាំងអស់គ្នាបាទអរគុណជម្រាបសួរលោកពូទៅបីយ៉ាងណាក៏ដោយសូមសរសើរដល់លោកពូនិងមេភូមិនិងអាជ្ញាធរថ្នាក់ស្រុកដែលមានសិលធម៌ក្នុងការឆ្លើយជាមួយនឹងអ្នកសារព័ត៌មានផ្ទាល់តែម្ដងអរគុណដល់លោកមេភូមិអរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទឥឡូវសូមអញ្ជើញប្រិមិត្តយើងទៅនោះទៀតតែម្ដងយើងមិនបាច់បិទទេបងប្អូនអាយ៉ាដោយសារក្រុមឆាតការ live ធម្មតាទេប្រិមិត្តយើងអ្នកសារព័ត៌មានតើយើងចុះមកផ្ទាល់ហើយយើងមិនអាចអ្នកសារព័ត៌មានយើងមិនបំពេញសិទ្ធិអ្នកដទៃហើយក៏មិនបំផ្លាញពិតយើងគ្រាន់តែជាប្រៀបនាំសារមួយពីប្រជាពលរដ្ឋមកប្រមុខរាជរដ្ឋាភិបាលពីរាជរដ្ឋាភិបាលមកប្រជាតែប៉ុណ្្នឹងទេបាទអរគុណចំពោះប្រិមិត្តយើងឥឡូវខ្ញុំដើរឆ្ងាយដែរឆ្លងបាទសូមកាមេរ៉ាចាប់មួយកុំឲ្យអ្នកមើលវិលបងប្អូនព័ត៌មាននៃបងប្អូនដឹងហើយយើងត្រូវតែចុះ
បាទយើងត្រូវតែចុះឲ្យដល់គោលដៅហើយសួរសំណួរយើងសួរឲ្យចាក់ដោតឲ្យចំហើយអ្វីគឺបងប្អូនមហាជនគឺលោកជាអ្នកពិចារណាដោយខ្លួនឯងបាទបឹងអូបៃក្អមហ្នឹងតឡងមកដូចខ្ញុំនិយាយប្រាប់ប្រិមិត្តខ្ញុំធ្លាប់ដុតមន់ស្រែដេញចាប់មន់ស្រែនៅក្នុងឯងដែលថាបងប្អូនមើលជាង1លាននេះហ្នឹងណាទីនេះមិនមែនបឹងអូបៃក្អមទេបាទអរគុណចំពោះប្រិមិត្តយើងមែនទែនហើយខ្ញុំនឹងខិតខំបាទសួរសំណួរអ្វីដែលចំបេះដូងរបស់ប្រជាពលរដ្ឋខ្ញុំមិនសួរសំណួរលំខាងឯត្រូវអាជ្ញាធរសំខាន់ខ្ញុំសួរសំណួរការងារដែលបងប្អូនដឹងហើយតាមដាននៅវីដេអូរបស់ខ្ញុំបាទព្រោះបងប្អូនតាមដានវីដេអូរបស់ខ្ញុំរកសេចក្តីរាយការណ៍ព័ត៌មានខ្ញុំយើងចម្រិតគាត់ថាលុយគាត់នឹងក៏ប្រហែលអាហ្នឹងក៏វាពិបាកដែរព្រោះគាត់ឆ្លើយអញ្ចឹងជាប្រវត្តិគាត់លើកឡើងអញ្ចឹងសំខាន់ហត់បងប្អូនឃើញទេមើលកាមេរ៉ាបងប្អូនឃើញដើរឆ្លងកាត់បាទដើរឆ្លងកាត់ព័ត៌មានរបស់ SD របស់ SBT ប៉ុសគឺគ្រប់រសជាតិបងប្អូនមានគ្រប់រសជាតិគ្រប់តំបន់បាទគ្រប់រឿងរ៉ាវទាំងអស់ដូចយើងមិញយើងផ្សាយពីកីឡាប្រដាល់ផ្សាយពីឆ្នោតហើយយើងចុះមកផ្ទាល់តែម្ដងបានព័ត៌មានវាពេញលេញបងប្អូនវាជាក់លាក់បាទវាជាក់លាក់តោះណាហត់ណាបងប្អូនបាទហត់ណាបងប្អូនហត់ចាស់មានធម្មតាណាអាយុ50ហើយប្រិមិត្តអាយុ50ហើយឥឡូវយើងសុំបិទមកคลิปសិនណាមិនទេបាទអរគុណឥឡូវប្រិមិត្តខ្ញុំសុំបិទមកคลิปសិនណាបាទអរគុណចំពោះប្រិមិត្តមែនទែនដែលបានចំណាយពេលវេលាដ៏មានតម្លៃបាទតាមដាននៃកិច្ចសម្ភាសរបស់ខ្ញុំបាទសំណួរសួរចាក់ដោតបាទតកតងនឹងប្រជាប្រដ្ឋលើកឡើងថាអាជ្ញាធរបានលក់ដីឲ្យទៅឈ្មួញអ្នកកែងដៅដី1ហិកតា 30000 ហើយជាង53ហិកតាវាចូលជាង1លានហើយសំខាន់អាជ្ញាធរលោកបានឆ្លើយហើយឆ្លើយបំភ្លឺហើយនេះគឺជាគម្រោងរបស់រដ្ឋាភិបាលទេប្រិមិត្តជាគម្រោងរបស់ក្រសួងធនធានទឹករបស់ប្រមុខរដ្ឋាភិបាលបាទធ្វើអ្វីៗដើម្បីប្រជាពលរដ្ឋគាត់លើកឡើងដើម្បីប្រជាពលរដ្ឋដើម្បីផលប្រយោជន៍សាធារណៈបាទអរគុណ